មកដល់ពេលនេះជាលទ្ធផលបានអ្វីជាដុំកំភួនខ្លះទេចាដែលក្នុងការជួយដល់ប្រជាពលរដ្ឋខ្មែរក្រោមហ្នឹងចាបាទបាទសូមអរគុណនៅសំណួរនេះគឺថាសំខាន់ណាស់ចង់ឲ្យបងប្អូនខ្មែរនិងខ្មែរក្រោមយើងដឹងគឺថាមកដល់ចំណុចនេះគឺថាធ្វើឲ្យបញ្ហាខ្មែរក្រោមនោះរស់ឡើងវិញធ្វើឲ្យបញ្ហាខ្មែរក្រោមនោះទៅជាបញ្ហាអន្តរជាតិហើយធ្វើឲ្យខ្មែរក្រោមហ៊ានដឹងទៅការតស៊ូរបៀបបែបបហិង្សានៅពេលបច្ចុប្បន្នដែលយើងទទួលការទទួលលទ្ធផលបានសំខាន់ទី1គឺមកពីអង្គការសហប្រជាជាតិផ្នែកខាងប្រកាន់ពូជសាសន៍ទាំងនៅប្រទេសកម្ពុជាក៏ដូចជាដែលយើងបានធ្វើមកនៅក្នុងប្រទេសវៀតណាមនោះគឺថាគេនឹងរកមធ្យោបាយយ៉ាងណាកុំឲ្យមានបញ្ហាព្រំដែនរបស់ប្រទេសកម្ពុជាហើយនៅប្រទេសវៀតណាមនោះចំពោះខ្មែរក្រមគឺធ្វើឲ្យខ្មែរក្រមមានអត្តសញ្ញាណបានមួយដែលអាចឆ្លងចោះឆ្លងឡើងដោយគ្មានការហាមឃាត់ទាំងពីររដ្ឋាភិបាលទាំងពីរព័ត៌មានជាវិជ្ជមានដែលផ្ដល់នៅសេចក្តីសង្ឃឹមដល់យើងខ្ញុំទី2ទៀតគឺសហរដ្ឋអាមេរិកតែម្ដងផ្នែកខាងក្រមព្រឹក្សាសន្តិសុខជាតិផ្នែកខាងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលយើងខ្ញុំបានជួបផ្ទាល់នៅខាងនៅគាត់បានថាសន្យាថានឹងដោះស្រាយចំពោះបញ្ហាខ្មែរក្រមណាមួយដែលទទួលការចាប់ចងដាក់ឃុំឃាំងអំពីរដ្ឋបាលវៀតណាមហ្នឹងហើយយើងឃើញហូហែបងគាត់បានអនុវត្តនៅផែនការហ្នឹងបានជួយសង្គ្រោះដល់បងប្អូនខ្មែរក្រមយើងមួយទៀតដែលយើងគួរកត់សម្គាល់ដែរគឺថាខាងផ្នែកខាងសភាអឺរ៉ុបបានទទួលស្គាល់ចំនួនប្រជាពលរដ្ឋខ្មែរក្រមនោះរហូតដល់ទៅ7លានអ្នកវាផ្ទុយនឹងរដ្ឋាភិបាលវៀតណាមដែលថាជិត2លានអ្នកបាទដែលយើងខ្ញុំថាជាលទ្ធផលដែលយើងទទួលបានហ្នឹងចំណុចខ្លះចាធំធំចាធំមួយទៀតគឺការទៅដល់កន្លែងលោកបុករដ្ឋនៃប្រទេសកាណាដាបានទៅដល់ខេត្តខ្លាំងទឹកដីកម្ពុជាក្រមទៅដល់វត្តខ្មែររួមទាំងគណៈកម្មការអន្តរសាសនារបស់រដ្ឋាភិបាលអាមេរិកកាំងក៏ទៅដល់ទីកន្លែងនិងក្រុមប្រឹក្សាសិទ្ធិមនុស្សទៅដល់ទីកន្លែងហ្នឹងជាលទ្ធផលបាទចាអរគុណច្រើនលោកថាច់លោកថាច់ចាស់ដែលបានផ្ដល់កិច្ចសម្ភារចាខ្ញុំបាទសូមអរគុណចាជម្រាបលាចាសូមអរគុណចាបាទខ្ញុំបាទវ៉ែនវឌ្ឍនាសូមស្វាគមន៍អស់លោកស្រីប្រិមិត្តសាជាថ្មីម្ដងទៀតហើយដោយអស់លោកស្រីប្រិមិត្តបានទស្សនាហើយថានៅប្រទេសនៅកម្ពុជាក្រោមគឺវៀតណាមហៅថាសៅវៀតណាមហ្នឹងគឺអាញាធរវៀតណាមបានធ្វើទុកបុកម្នេញប្រកាន់ពូជសាសន៍ចំពោះបងប្អូនខ្មែរយើងដែលនៅដីទឹកដីកម្ពុជាក្រោមហើយខ្មែរនៅក្នុងទឹកដីកម្ពុជាក្រោមគឺជាខ្មែរជាជនជាតិដើមដែលរស់នៅទីនោះតាំងពីយូរយារមកហើយហើយបើសិនជាយើងក៏លេចមើលជនជាតិវៀតណាមដែលមករស់នៅក្នុងទឹកដីប្រទេសកម្ពុជាយើងវិញយើងឃើញថាជនជាតិវៀតណាមឬយួននឹងមានសិទ្ធិសឹងថាជាងខ្មែរយើងនៅក្នុងស្រុកខ្មែរយើងទៀតផងហើយយើងសួរថាតើនេះគឺជាមិត្តរាប់ពាន់ឆ្នាំរបស់យើងគឺគាត់បានប្រព្រឹត្តបែបហ្នឹងគឺយើងចាត់ទុកថាមិត្តរាប់ពាន់ឆ្នាំរបស់យើងកើតឬទេបាទហើយខ្ញុំសូមអរលោកលោកស្រីប្រិមិត្តទូទស្សនិកជនពិចារណានៅក្នុងចំណុចនេះផងដែរបាទបាទទូរទស្សន៍សំឡេងបាទបន្ទាប់តទៅនេះខ្ញុំបាទក៏សូមអានអត្ថបទចុងក្រោយមួយគឺខ្ញុំបានដកស្រង់ចេញពីកាសែតភ្នំពេញប៉ុស្តិ៍ហើយអត្ថបទនេះនឹងប៉ះពាល់និងនិយាយប៉ះពាល់ទៅដល់ព្រះសង្ឃខ្មែរដែលនៅក្នុងប្រទេសកម្ពុជាផងហើយនឹងតាក់ទងដល់សាសនាព្រះពុទ្ធយើងផងប៉ុន្តែខ្ញុំនឹងអាននៅអត្ថបទនេះដោយមិនធ្វើការអត្ថាធិប្បាយឲ្យទាំងអស់បាទហើយខ្ញុំសូមឲ្យអស់លោកស្រីប្រិមិត្តតាមដានដូចតទៅបាទបាទតើព្រះសង្ឃលេង Facebook គឺខុសវិន័យធម៌របស់ព្រះពុទ្ធដែរឬទេព្រះពុទ្ធវាទបានសម្ដែងថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ឬពាក្យសាមញ្ញនិយាយថាដាំចេកបានផ្លែចេកដាំស្វាយនឹងបានផ្លែស្វាយពុទ្ធវាទនេះគួរត្រូវបានពុទ្ធសាសនិកទាំងអស់ចងចាំនិងគោរពប្រតិបត្តិតាមយ៉ាងខ្ជាប់ខ្ជួនពិសេសគឺព្រះសង្ឃពុទ្ធសាសនាប៉ុន្តែមិនដូច្នោះទេព្រះសង្ឃមួយចំនួនប្រព្រឹត្តខុសនឹងពុទ្ធវាទជាច្រើនប្រការដែលត្រូវបានការប្រមាថពីមតិសាធារណៈ
កម្មកម្មប្រែមកថាអំពើអំពើដែលលោកអ្នកធ្វើលោកអ្នកតែងទទួលបើអាត្មាធ្វើខុសអាត្មាក៏ទទួលដែរមានតែព្រះអង្គព្រះពុទ្ធមួយព្រះអង្គទេគ្មានគ្រូបាអាចារ្យណាប្រដៅព្រះអង្គបានឡើយហើយឧបាសកឧបាសិកាគួរតែកុំប្រព្រឹត្តទៅតាមកាមកិលេសតណ្ហាកុំលួចប្រពន្ធគេត្រូវជៀសវាងឲ្យបាននៅស្រីស្រាលបែកនេះគឺជាធម៌ដែលព្រះសង្ឃទេសនាម្ដងដើម្បីព្រៀនប្រដៅឧបាសកឧបាសិកាចំណុះជើងវត្តកុំឲ្យប្រព្រឹត្តអំពើអបាយមុខទាំងនេះសាសនាគឺជាផ្នែកមួយនៃបាវវចនារបស់ព្រះរាជាណាចក្រកម្ពុជាហើយប្រជាពលរដ្ឋដែលកាន់និងគោរពសាសនាព្រះពុទ្ធដ៏លើសលប់គឺ 96.9% នៃសាសនាសរុបជំរឿនឆ្នាំ2008ដែលមានព្រះសង្ឃជាអ្នកដើរតួជាអ្នកប្រតិបត្តិតាមព្រះពុទ្ធតើព្រះសង្ឃសប្ដងប្រព្រឹត្តអ្វីខ្លះនៅក្នុងសង្គមនិងបណ្ដាញសង្គម Facebook បច្ចុប្បន្ននេះបើមើលទៅទីវត្តអារាមណាដែលមានការសាងសង់រចនាបថទំនើបស្អាតស្អាតប្រណិតសូម្បីក៏ព្រះសង្ឃនោះខ្លះក៏សង្ឃធំជាងវិហារវត្តលមុំផងហើយតុបតែងស្អាតណាស់បំពាក់សុទ្ធតែឈើប្រណិតនិងបរិក្ខារត្រជាក់វត្តណាដែលល្អល្អទាំងនោះគឺភាកច្រើនសុទ្ធតែមានព្រះសង្ឃដែលពូកែខាងស្រោចទឹកខាងទូទាយដំឡើងជោគតារារាសីជោគចតារាសីសូមផ្ទុះបញ្ចូលមន្តអាគមគាថាហើយអ្នកធំធំបានឡើងបនស័កលឿនណាស់ខ្លះកាន់តែដំណែងមិនត្រឹមតែរាប់ឆ្នាំទេគឺរាប់ទសវត្សរ៍ទៀតផងកាន់បានយូរណាស់នេះជាទួលនីតិរបស់ព្រះសង្ឃដែលតែងតែជួយប្រោសព្រំក្រហមអ៊ីចឹងហើយបើទោះបីក្រហមទាំងនោះប្រកបរបរទុច្ចរិតពុករលួយលក់ជាតិឬក៏មានបាតដៃប្រឡាក់ឈាមក៏ដោយព្រះសង្ឃដែលពូកែទាំងនោះក៏ឡើងបនស័កលឿនដែរប្រៀបដូចចៅវាយឡើងបនខុនឡើងស័កពេលនិមន្តចេញក្រៅម្ដងគឺសតមានត្រាព្រះសង្ហាថ្នាក់ជាតិនៅពីលើជីវោនិងមានអង្គរៈឆ្វេងឆ្វាយឆ្វាចទៀតផងនៅតែថ្ងៃដាក់រថយន្តសរ៉ែននៅខាងមុខទេប្រសិនបើមានញោមធម្មតាណាមកនិមន្តទៅឆាន់សង្ឃទាននៅឯផ្ទះវិញគឺព្រះសង្ឃធម្មតានិមន្តទៅបានហើយអាត្មាជាប់រវល់ណាស់តែបើញោមណាថ្នាក់ធំឯកឧត្តមលោកជំទាវឬក៏ឧត្តមសេនីយ៍និមន្តទៅដំឡើងរាសីឬក៏ឆាន់នៅវិឡាវិញគឺនិមន្តឡើងឡង់ឬសើឬ Lexus ទៅភ្លាមតែម្ដងគិតទៅសូមបីតែសង្ឃក៏មានអង្គខ្លះកលីបដែរកុំថាឡើយតែឧបាសកនោះព្រះសង្ឃដែលមានឋានៈធំទាំងនោះភាកច្រើនបញ្ចូលនយោបាយរបស់គណៈបកខ្លះនៅពេលបានឡើងគង់ទេសនាម្ដងជាងនេះទៅទៀតគម្រាមកំហែងនឹងតាមដានព្រះសង្ឃណាដែលចូលរួមសង្កេតតាមដានប្រជាពលរដ្ឋដែលមកតវ៉ារឿងវិវាទដីធ្លីព្រៃឈើនិងសិទ្ធិមនុស្សជាដើមដោយសារព្រះអង្គរស់បានអាស្រ័យឧបាសកនៅពេលឧបាសកទុកព្រួយគឺព្រះសង្ឃតែងតែជួយអ៊ីចឹងហើយឧទាហរណ៍ដោយកាលពីឆ្នាំទៅព្រះសង្ឃលួនសវ៉ាតដែលចូលរួមឃ្លាំមើលការតវ៉ារឿងព្រៃឡង់ក៏មិនបានដែរគឺមានលិខិតគណៈសង្ឃរាជធានីហាមវត្តនានានៅរាជធានីភ្នំពេញមិនឲ្យគង់ស្នាក់អាស្រ័យនៅទេពេលខ្លះធ្វើការតាមដានព្រះសង្ឃណាដែលមាននិន្នាការនយោបាយលទ្ធិប្រជាធិបតេយ្យថែមទៀតផងគណៈសង្ឃសំធំធំទាំងនោះមិនសូវគិតគូររឿងការបន្តបង្កើតព្រះធម៌ព្រះត្រៃបិដកដើម្បីអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាឬក៏បង្កើតពាក្យថ្មីថ្មីទៅលើវចនានុក្រមសម្ដេចសង្ឃជួនណាតដែលមានស្រាប់ទេឬកំណត់យកនិយាមពាក្យដែលត្រូវមកផ្សព្វផ្សាយទេគឺទុកឲ្យកូនខ្មែរទាំងបច្ចុប្បន្នជំនាន់ក្រោយទៀតមានការលំបាកហើយតាំងបន្ទោសថាកូនខ្មែរមិនចេះសរសេរអក្សរខ្មែរត្រឹមត្រូវសូម្បីការបង្កើតពាក្យប្រើជាភាសាខ្មែរនៅក្នុងទូរស័ព្ទនឹងក៏មិនទាន់ចោះសំរងគ្នានៅឡើយទេ
ចោះថាតើនឹងមានបញ្ហាអសរខ្មែរអ្វីខ្លះកើតឡើងនៅខែក្រោយនេះប្រព័ន្ធអ៊ីនធឺណិត Mozilla Firefox មានគម្រោងបង្កើតកម្មវិធីអសរខ្មែរនៅលើ website របស់ខ្លួនឬមួយក៏ទុកឲ្យតាមដំណើរអញ្ចឹងទៅគណៈសង្ឃធំៗបច្ចុប្បន្ននេះមើលទៅដូចគិតគូររឿងបកបុនស័កនិងអំណាចច្រើនជាងស្រាវជ្រាវធរអានិងអសរសាស្ត្រខុសពីព្រះសង្ឃចំនួនដើមខិតខំរាប់ឆ្នាំបកប្រែភាសាបាលីមកឲ្យកូនខ្មែរចំនួនក្រោយប្រើហើយមេដឹកនាំព្រះសង្ឃចំនួនមុនហ៊ានចេញមុខតស៊ូប្រឆាំងជាមួយនឹងអាណានិគមនិយមបារាំងដោយព្រះសង្ឃក្រឡាហោមគង់ជាដើមសូមមានពុទ្ធដីកាជាលាយលាក់អសរប្រាប់ផងសប្តាហ៍ថ្ងៃនេះតើធ្វើបានអ្វីខ្លះក្រៅពីនោះមានរឿងផ្លាយផ្លាយជាច្រើនជុំវិញព្រះសង្ឃដែលប្រព្រឹត្តផ្ទុយពីវិន័យធម៌ព្រះសង្ឃខ្លះលួចផឹកស្រាខ្លះលួចលេងបៀខ្លះចាក់កន្ទុយលេងខ្លះហាត់បើកឡានលេងក្នុងវត្តពេលយប់យប់ខ្លះលួចមើលរឿងអាអាភៀសក៏មានអញ្ចឹងហើយបានជាកើតមានព្រះសង្ឃហ៊ានដល់សែបមេថុនខ្លះទៀតឈានដល់ថ្នាក់ចាប់រំលោភសែបសន្ធិវៈទៀតផងឧទាហរណ៍កាលពីសប្តាហ៍មុនមានព្រះសង្ឃមួយអង្គធ្វើសកម្មភាពរំលោភកុមារីដល់ទៅ2នាក់ហើយ2នាក់ផ្សេងទៀតប៉ុនប៉ងហើយគំរាមសម្លាប់ក្មេងស្រីទាំងស្រីស្រីទាំង2នាក់នោះទៀតបើស្រែកឬក៏ទៅប្រដំប៉ូលីសព្រះសង្ឃអើយព្រះសង្ឃអីក៏សាហាវម្លេះក្រែងទូនមានក្រហមសត្វតែកុំឲ្យប្រព្រឹត្តអបាយមុខនានាតែព្រះសង្ឃខ្លួនឯងនោះជាអ្នកប្រព្រឹត្តទៅវិញករណីព្រះសង្ឃធ្វើសកម្មភាពយ៉ាងដូច្នេះមិនឃើញមានគណៈសង្ឃធំធំរឹតមិនតឹងផ្នែកវិន័យឲ្យបានធ្ងន់ធ្ងរទេដោយជាការចេញជាលីលាអសរប្រកាសតាមវត្តនានាទូទាំងប្រទេសជាដើមពូលគឺទុកទល់ទុំជូបានដឹងដោយជាករណីណេតខៃបាននាំគ្នាចាត់ការទាំងគណៈសង្ឃទាំងសមាជិកបើតាមរបាយការណ៍ឆ្នាំ2011របស់ក្រសួងមហាផ្ទៃបានបង្ហាញថាករណីរំលោភសែបសន្ធិវៈមាន340ករណីកើនឡើងជាងឆ្នាំ2010ដែលមាន310ករណីក្នុងនោះករណីរំលោភសរុបក៏រាប់បញ្ចូលទាំងព្រះសង្ឃផងដែរសង្ឃឹមថាឆ្នាំនេះក្រសួងនឹងវិភាគទិន្នន័យមកបង្ហាញចំពោះករណីអ្នកប្រព្រឹត្តជាព្រះសង្ឃផងដែរសកម្មភាពអបាយមុខរបស់ព្រះសង្ឃខាងលើនេះគួរឲ្យខ្ពើមរអើមចំពោះសង្គមជាតិអបាសកម្នាក់ធ្វើអ្វីៗមិនហ៊ានប៉ះព្រះសង្ឃទេព្រោះខ្លាចបាបសូម្បីតែនិយាយទៅកាន់ព្រះសង្ឃក៏គិតដែរខ្លាចខុសពាក្យពេចន៍ចំណែកព្រះសង្ឃខ្លះវិញមិនត្រឹមតែរំលោភទេថែមទាំងគំរាមសម្លាប់ថែមទៀតឥឡូវនេះចូលដល់ដំណាក់កាលព្រះសង្ឃនាំគ្នាលេង Facebook ហើយឆ្លើយឆ្លងជាមួយនារីស្អាតស្អាតខ្លះសិចស៊ីទៀតសំនួរសួរថាតើព្រះសង្ឃលេង Facebook មានអ្វីខុសដែរឬទេបើតាមវិន័យសង្ឃវិញតើអាចដាច់អាបត្តិដែរឬទេបើព្រះសង្ឃបើក Facebook ទៅឃើញសុទ្ធតែរូបអាហាភៀឬវីដេអូឃ្លីបអាហាភៀដែលបានបង្ហោះឬមានមេរោគដែលបានផ្ញើមកចូលក្នុងផ្ទុំគណនី Facebook របស់ព្រះអង្គព្រះសង្ឃនោះពេលខ្លះព្រះសង្ឃដែលជាសមាជិកលេង Facebook ក៏បង្ហោះរូបភាពរបស់ព្រះសង្ឃក្នុងបន្ទប់ក្នុងកុដិដែលរូបថតទាំងប្រុសស្រីនៅក្នុងបន្ទប់នោះឲ្យញាតញោមឃើញទាំងអស់ហើយព្រះសង្ឃខ្លះពាក់តែហង្សៈទៀតផងតើជាការសំរុំដែរឬទេបើនារីៗបើកនៅក្នុង Facebook ឃើញនោះបើតាមវិន័យធម៌ព្រះសង្ឃតាមធម្មតាគឺអាចមើលមុខស្ត្រីទាល់តែចម្ងាយសុទ្ធតែ3-4ម៉ែត្រឯណោះបើព្រះសង្ឃមើលរូបភាពស្រើបស្រាលបែបនេះអាចបណ្ដាលឲ្យព្រះសង្ឃដែលលេង Facebook អាចឈានដល់ការរួមភេទឬក៏ចាប់រំលោភដែរឬទេតើគណៈសង្ឃធំៗមានបានដឹងរឿងព្រះសង្ឃលេង Facebook ដែរឬទេបើដឹងហើយតើមានវិធីនានាដែរឬទេបាទខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះហើយខ្ញុំបាទសូមអរគុណដល់ការតាមដានរបស់អស់លោកលោកស្រីប្រិយមិត្តបាទហើយបន្តតទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកស្រីប្រិយមិត្តទូទស្សនិកជនទាំងអស់តាមដាននៅនីតិកំណាបជាមួយអ្នកគ្រូផាណាដូចតទៅបាទហើយសូមអញ្ជើញអ្នកគ្រូផាណាខ្ញុំសូមអរគុណដល់លោកវ៉ែនវឌ្ឍនានាងខ្ញុំផាណាកឹមសូមស្វាគមន៍ដល់អស់លោកស្រីនិងប្រិយមិត្តជា
ទីមេត្រីជាថ្មីម្ដងទៀតនៅរាត្រីនេះនាងខ្ញុំបានយកកំណាព្យ2មកសូត្រជូនអស់លោកអ្នកស្ដាប់កំសាន្តកំណាព្យទី1មានចំណងជើងថាពាក្យថាសម្បទានមិនមានឈ្មោះអ្នកនិពន្ធទេតាក់តែងជាបទពាក្យ8ប៉ុន្តែអ្នកនិពន្ធបានសរសេរបន្ថែមថាដោយយោងទៅតាមវចនានុក្រមរបស់សម្ដេចសង្ឃជួនណាតសម្បទានមានន័យថាការប្រគល់ឲ្យឬការឲ្យដល់ដៃឬការឲ្យដាច់ជំរឿននៃកំណាបនេះគឺអ្នកនិពន្ធផ្ដោតអារម្មណ៍ទៅលើអ្នកដឹកនាំខ្មែរដែលមានចិត្តល្អឲ្យប្រៃខ្មែរទៅយួនកັບឆ្កាដឹកចាញ់តាមចិត្តរីឯបែរទៅរះខ្មែរដែលជាម្ចាស់ទឹកដីនិងជាម្ចាស់ប្រៃប្រឹក្សាបែរជាក្ររហាមទៅវិញកំណាបនេះនាងខ្ញុំនឹងសូត្រជាបទយីកេដែលមានន័យដូចតទៅប្រៃសម្បាទីមានន័យប្រៃឲ្យដាច់គេសម្រាច់ផ្ដាច់កាថាឲ្យយួនអើយឯរៀងខ្មែរបែរអត់ខ្សត់នៃរៀងខ្លួនគេប្រើក្បួនយួនព្រួតត្រួតត្រាខ្មែរពាក្យសម្បាទានមានន័យក្តីផ្ដល់ឲ្យជាអំណោយដោយស្ម័គ្រចិត្តតាមខ្សែអើយពាក្យពីរួប្រួងអ្វីស្ដីអើយលប់ឡែពួកថៅកែខ្សែខ្នងចងសម្ពន្ធប្រៃប្រឹងសាឆ្កាឆាប់ចាប់ដឹកចាញ់យួនចំណេញដេញរះគៀងជីជន់អើយទួរៀងស្រែកបែកដីស្ដីអើយលឺលន់មិនបានក្រន់ជន់ថែមផ្អែមនឹងយួនបើយួនចង់ត្រង់ណាហាឲ្យភ្លៀមមិនទីមទីមត្រៀមឲ្យដោយទុនខ្លួនអើយឲ្យមេខ្មែរបែរឈួតអួតនើយក្រអួនធ្វើខ្ញុំយួននូននាងហាំងក្រនបើកំណាប់ដល់ខ្លីនេះចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណជាពន្លឹកដល់លោកបណ្ឌិតកែសម្បត្តិដែលបានផ្ញើកំណាព្យដ៏ល្អនេះមកឲ្យនាងខ្ញុំសូត្រសូមអរគុណកំណាព្យទី2មានចំណងជើងថាគ្មានអ្វីផ្លែកទេនិពន្ធដោយញឹកគិរីជាបទពាក្យ8ដែលនាងខ្ញុំដកស្រង់ចេញពីគេហទំព័រខ្មែរ Intelligence អត្ថន័យនៃកំណាព្យនេះគឺអ្នកនិពន្ធមានការយកចិត្តទុកដាក់និងខ្វាយខ្វល់អំពីវាសនានៃប្រវត្តិជាតិយើងដែលមានចំនួន4ទសវត្សឬ40ឆ្នាំហើយចំពោះការដឹកនាំនៃខ្មែរទាំងឡាយដែលដឹកនាំប្រទេសចន់តែដានចាស់ដដែលដដែលឆ្ពោះទៅរកការមហន្តរាយនិងបំផ្លិចបំផ្លាញជាតិសាសន៍ឯងកំណាប់នេះនាងខ្ញុំនឹងសូត្រជាបទយីកេដដែលជូនអស់លោកអ្នកជាទីមេត្រីស្ដាប់កំសាន្តនិងពិចារណាដូចតទៅគ្មានអ្វីប្លែកទេមានវ័យផ្លែកទេប្រវត្តិជាតិយើងវិលចុងវិលឡើងកន្តែដានចាស់អើយរឿងមេដឹកនាំមានកបមើយអាកាំងរះក្រកំក្រាំងរួងខ្មាំងជាខ្មែរជាតិកាងឡើងយងក៏ព្រួងតែមេជាធ្លាក់ខ្ញុំគេក៏ព្រួងមេដែរអើយបួនទួងស្វត់ហើយងើបមិនអើយរួចទេរះរើណាដែរមេជន់ពុនលិចគ្មានអ្វីប្លែកទេរាល់ខ្មែរឃើញច្បាំងមេក្មេងមេចាំងចិត្តល្អអង្គក្រិចញើយរាយមនឹងមុខងើយមេសោកងើយចិត្តថ្មិចពងរិលពងរិចជាតិសាំងខ្លួនឯងគ្មានអ្វីប្លែកទេមានតែប៉ុននឹងខ្មែរយំទ្រហឹងមេស្រែកច្រៀងលេងអើយមេស្ដាច់មេរៀងមេឈួតអើយវងវែងបំផ្លាញជាតិឯងមិនក្រែងនឹងច្បាប់គ្មានអ្វីប្លែកទេមេខ្មែរចិត្តខ្មាំងអួតឯងអាងខ្លាំង
តែខាងចងចាប់អើយជួនអត់នឿយកំហុងជួនខ្សោយឲ្យស្លាប់មេស្ដាច់រឹតយ៉ាប់ស្លាប់ក្រោមតនហាគ្មានអ្វីផ្លែកពិតចារឹកជាតិខ្មែរមេស្ដាច់រៀងដែរបំផ្លាញខែមរាអើយបួនទួងស្វត់ហើយខ្មែររងទុក្ខាយើងដាក់បដាសាមេធ្លាក់អវជ័យកំណត់យានាងខ្ញុំរាត្រីនេះជាប់តែប៉ុណ្ណេះសូមអរគុណនិងសូមគោរពលាទស្សនាជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីយើងខ្ញុំជារឿងរំថ្ងៃច័ន្ទពីម៉ោង7កន្លះទៅដល់ម៉ោង9យប់ជាពិសេសយើងសូមអរគុណលោកលួយស្ផែនលោកមេធីវីលួយហាសខោនិងអ្នកស្រីសាសខានព្រមទាំង KK Insurance Agency ដែលបានគាំទ្រទូរទស្សន៍យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមតាក់ទងបើក website www.vocatv2010.blogspot.com ឬទូរស័ព្ទលេខ978-9966-6969ឬ978-7261-1990សូមអរគុណជាអ្នកកម្មការ